ហឹមមិនគួរណាលបងសនស្លាប់ចោលប្រពន្ធសោះ អ្នកចែមានដឹងថាលបងសនស្លាប់ដោយសាររោគអីទេ គ្រូពេទ្យថាស្លាប់ដោយសារផឹកស្រាមានជាតិពុល អាស្រាមានជាតិពុល ដោយសារស្រាហ្នឹងវាមានលាយមេស្រាឈ្មោះវាមេ ជំរាបសួរពូ អឺ មីង ជំរាបសួរក្មួយចាំមកជើញអង្គុយក្មួយ គឺជាមេតាណុលណាពូមីង ស្អីទៅមេតាណុលហ្នឹង មេតាណុលហ្នឹងគឺជាសារជាតិគីមីរាវមានជាតិពុលគេមិនដែលយកវាទៅលាយធ្វើស្រានោះទេ អូ ក៏ប៉ុន្តែអ្នកលក់ស្រាមួយចំនួនយល់ខុសគិតថាវាជាមេស្រា បាទ ទើបយកវាទៅលាយជាមួយទឹកដើម្បីធ្វើស្រាឬក៏លាយជាមួយស្រាដើម្បីធ្វើឲ្យស្រាហ្នឹងកាន់តែខ្លាំង អូ តែតាមការពិតវាគ្រោះថ្នាក់ខ្លាំងណាស់វាអាចបណ្ដាលឲ្យស្លាប់នៅពេលដែលផឹកស្រានោះ យីគ្រោះថ្នាក់ណាស់តើ មីងម្ដាយដឹងសោះ គប់យកមេតាណុលមកលាយស្រាឬលាយទឹកធ្វើស្រាដែលនាំឲ្យបំផ្លាញសុខភាពនិងជីវិតអ្នក។